សារតែគាត់មានកំណត់បន្ថែមមួយចំនួនមិនពេលតែយើងបិទវគ្គរបស់យើងហើយនៅវិធីដែលធ្វើឲ្យយ៉ាងម៉េចដើម្បីឲ្យយើងមានការពិភាក្សាកាន់តែប្រសើរជាងមុនក្នុងទីក្រុងរបស់យើងអរគុណអរគុណអរគុណបាទខ្ញុំចូលបន្តអរគុណច្រើនធំតើតែវិធីដែលល្អក្នុងការសិក្សាអំពីវិធពីវគ្គនេះគឺយើងត្រូវសិក្សាអំពីឧទាហរណ៍ពីវិធីការសិក្សាហើយនឹងអភិបាលផ្សេងផ្សេងយើងក៏បានអញ្ជើញឲ្យទីក្រុងផ្សេងផ្សេងឲ្យគាត់មកនិយាយជាមួយនឹងកណៈដែលគាត់ជួបប្រទេសឬគាត់ក៏បានធ្វើហើយនេះគឺជាអ្វីដែលយើងចង់ធ្វើដើម្បីធ្វើការទៅមុខទៀតដែលវាជាវិធីមួយក្នុងការធ្វើការនៅអ្វីដែលយើងធ្វើសប្តាហ៍នេះគឺដើម្បីទទួលបាននៅគំនិតថាយើងធ្វើដើម្បីបានជួយទៅជំនួយហិរញ្ញប្បទានបានហើយខ្ញុំនឹងធ្វើការបង្ហាញចុងបញ្ចប់របស់ខ្ញុំជើង slide មានតែ2តែមួយផ្លែទេចប់ហើយអញ្ចឹងចំណុចធំធំសំខាន់សំខាន់ចំនួន2ដែលយើងមាននោះគឺយើងបន្តទៅរដ្ឋាភិបាលថ្នាក់ជាតិនៅខេត្តឬក៏រដ្ឋហើយនឹងរបស់ក្នុងតំបន់នឹងក្នុងប្រទេសចឹងគាត់ទៅធ្វើការជាមួយគ្នាប៉ុន្តែគាត់ត្រូវធ្វើការជាផ្នែកជាមួយនឹងផ្នែករបស់រដ្ឋាភិបាលថ្នាក់ជាតិផងដែរចុះក្នុងផ្នែកជាផ្នែករដ្ឋាភិបាលគឺគាត់ត្រូវធ្វើការរួមគ្នាដើម្បីធ្វើការទៀមទាខាងផ្នែករដ្ឋាភិបាលជាតិនិងថ្នាក់ខេត្តថាពួកគាត់ត្រូវការធ្វើការជាមួយគ្នាថាតើមានដូចជាច្រើនដែលគាត់អាចធ្វើបានក្នុងស្ថាប័នក្នុងប្រព័ន្ធដើម្បីគាត់អាចធ្វើដែលគាត់អាចធ្វើការជាមួយគ្នាដើម្បីធ្វើដំណើរការទៅមុខបានដើម្បីបង្កើតប្រព័ន្ធមួយដែលពួកគាត់អាចបង្កើតទុនដើម្បីដោះស្រាយបញ្ហាបរិស្ថានផ្សេងផ្សេងថ្ងៃអនាគតជាពិសេសគឺការធ្វើការជាមួយនឹងនៃនយោបាយផងដែរហើយសម្រាប់ក្នុងតំបន់នោះគាត់ត្រូវបង្កើតប្រព័ន្ធរៀបចំផ្សេងផ្សេងដើម្បីធ្វើការអភិវឌ្ឍគម្រោងដែលជាបញ្ហាដ៏សំខាន់មែនទែនហើយជាមួយគ្នានេះដែរបេបាលក៏ត្រូវចេះជួយពួកគាត់ជាពិសេសហ្នឹងគឺបង្កើតនៅទទួលបង្កើតក្របខ័ណ្ឌដែលសមស្របទាំងការគ្រប់គ្រងនៅប្រកាសកន្លែងដែលគាត់មានហ្នឹងឧទាហរណ៍នៅក្នុងប្រទេសហ្វីលីពីនអញ្ចឹងគឺយើងមានគោលការណ៍ដើម្បីបង្កើតឲ្យមានការវិនិយោគពណ៌បៃតងដែលជាវិធីដើម្បីទទួលបានដែលការហេរ៉ៃប្រទៀនជាទូជាលក្ខណៈប្រចាំចុះក្នុងវិធីតាមស្ថាប័ននីមួយៗដើម្បីទីក្រុងត្រូវចេះធ្វើឲ្យខ្លួនគាត់មានភាពរួចរាល់ក្នុងការផ្ដល់ក្នុងការទទួលបានហើយនឹងទទួលបាននៅការផ្ដល់ហេរ៉ៃប្រទៀនបន្តមកទៀតគឺយើងត្រូវបង្កើតនៅគម្រោងល្អល្អដើម្បីកាត់បន្ថយនៅការអូស្មန်តែកញ្ចក់អាចជាក្រុមនៅក្នុងទីក្រុងឬក៏តាមទីប៉ាតេម៉ងផ្សេងផ្សេងដើម្បីធ្វើការទៅខាងមុខជាមួយគ្នាហើយចឹងយើងត្រូវអាចធ្វើការស្វែងរកទៅកាន់ខាងស្ថាប័នឯកជនហើយនិងតាមរដ្ឋាភិបាលដូចខ្ញុំបាននិយាយអញ្ចឹងចឹងគឺមានសារៈសំខាន់ណាស់មកទីក្រុងដើម្បីធ្វើការជាមួយគ្នាតាមជាបណ្ដាញដើម្បី lobby ឲ្យរដ្ឋាភិបាលហ្នឹងគាត់អាចជឿហើយគាត់ផ្ដល់ជូននៅកັບហេរ៉ាញ់ប្រទៀនសម្រាប់ធ្វើការវិនិយោគហើយនឹងធ្វើការអភិវឌ្ឍនឹងបង្កើតនឹងកាត់បន្ថយនៅគម្លាតនៅក្នុងគម្រោងជាពិសេសគឺបច្ចេកដែលអត់ទាន់បានតាជំនួយពីខាងធនាគារអញ្ចឹងនេះគឺជាចំណុចសំខាន់មួយដែលយើងដែលយើងអាចចាប់ផ្ដើមធ្វើដើម្បីទទួលបាននៅការជួយទៅជាមួយនឹងការកាត់បន្ថយនៅការ
ធ្វើការប្រឆាំងជាមួយនឹងការបំរួលអាកាសធាតុនិងបញ្ហាផ្សេងៗចុះយើងត្រូវធ្វើការស្វែងរកវិធីផ្សេងៗដើម្បីទទួលបានប្រាក់ចំណូលនៅលើគម្រោងរបស់យើងអញ្ចឹងនេះគឺអាហារចង់ទីក្រុងទៅចាប់ដើមពីខ្លួនពួកគាត់ដើម្បីធ្វើការទាំងអស់គ្នាហើយធ្វើឲ្យច្បាស់ថាខាងអ្នកធ្វើការខាងរដ្ឋាភិបាលខាងប្រជាធិបតេយ្យត្រូវធ្វើការជាមួយគ្នាដើម្បីនិយាយជាមួយគ្នាដើម្បីបង្កើតឲ្យមានការធ្វើគម្រោងដ៏ល្អនិងមានប្រសិទ្ធភាពមួយជាមួយគ្នាហើយឡប៊ីនៅរដ្ឋាភិបាលដើម្បីបង្កើតឲ្យមានការផ្តល់ជូននៅរ៉ែប្រទានដើម្បីយើងធ្វើការទៅមកទាំងអស់គ្នាដើម្បីប្រទេសរបស់យើងទីក្រុងរបស់យើងអរគុណច្រើន